ហេតុអីបាននិយាយថាអតិជនជាស្ដេចបាននិយាយថាយើងចង់បម្រើសេវាកម្មឲ្យបានល្អឲ្យគាត់ចិត្តគាត់យើងចង់លក់ផលិតផលដែលមានគុណភាពឲ្យគាត់ចិត្តគាត់អញ្ចឹងណាបាទប៉ុន្តែបងលក់តែផលិតផលមួយវាមិនគ្រប់គ្រាន់ខ្ញុំចង់និយាយថាវាមិនគ្រប់គ្រាន់ទេបាទដើម្បីអតិជននឹងបងទៅដឹងអតិជនទិញម្ដងឬក៏ប្រើសេវាកម្មម្ដងយើងចង់ឲ្យគាត់ទិញទៀតអត់ចង់បាទបើសិនជាបងលក់ឲ្យគាត់ម្ដងហើយចប់បងត្រូវទៅរកអតិជនថ្មីមួយទៀតតើបងត្រូវចំណាយលុយប្រហែលដើម្បីបានអតិជនថ្មីមួយទៀតមែនទេបាទទម្រាំបានអតិជនថ្មីមួយគឺពិបាកចំណាយផ្សាយពាណិជ្ជកម្មចំណាយផ្សេងផ្សេងបាទដូចថ្ងៃមុនខ្ញុំបានស្ដាប់លោកគ្រូនៅក្នុងហូមយើងដែរគាត់បានចែកលេខបងប្អូនចូលនៅស្រុកបានដឹងហើយគាត់ក៏បាននិយាយពីបញ្ហានឹងច្បាស់ដែរបាទយើងចំណាយប្រហែល%នៃចំណូលយើង 20% មែនទេដើម្បីបានអតិជនថ្មីមួយតែបើសិនជាអតិជនចាស់គាត់ទិញយើងសម្រាប់ចិត្តតាម៉ាន5នាទីគាត់សម្រាប់ចិត្តទិញយើងមែនទេបាទអញ្ចឹងដើម្បីបានគាត់នៅតែបន្តទិញយើងយើងរាប់អានគាត់ជាមិត្តភក្តិទៅហើយមិត្តភក្តិបងមិនថាមិត្តភក្តិត្រូវជួយគ្នាមិនខ្លះមែនទេបាទមិត្តភក្តិត្រូវជួយមិសសេចទៅសួរសុខទុក្ខបាទបងមិនអីថ្ងៃមុនអាអូនមិនអីអាអូនមែនទេបាទខ្ញុំឲ្យឆ្នាំទៅនឹងត្រូវអត់ទេបើអត់ទេថ្ងៃខ្ញុំដូរឆ្នាំថ្មីវិញមែនទេបាទឬក៏នេះបងអឺអានេះតម្លៃប៉ុណ្ណេះខ្ញុំថែមឲ្យបាយអានេះទៅយកអាអូនញ៉ាំទៅកុំឲ្យវាឈឺកកឈឺអីចឹងណាបាទនិយាយទៅយើងចង់ដល់សេវាកម្មផ្សេងទៀតដោយលោកគ្រូគាត់និយាយថាបើគេមកព្យាបាលអាហ្នឹងអាសេវាកម្មស្នូលរបស់យើងណាក៏ប៉ុន្តែយើងមានអាបន្ទប់ប្រសុំមួយទៀតដើម្បីគ្រប់គ្រងវាមែនទេបាទគ្រប់គ្រងហ្នឹងមិនអត់អស់ឲ្យច្រើនណាមែនទេជួនកាលអាថ្នាំគេលាយវាអាថ្នាំវីតាមីន C សម្រាប់ឲ្យខ្វែងញ៉ាំអីហ្នឹងគេចប់អីទៅមកទៀតណាយកអានេះអាអូនញ៉ាំមិនមែនទេបាទអាតិចហ្នឹងហើយដែរគាត់នៅតែចាំយើងថ្ងៃក្រោយឲ្យតែឈឺនៅឃើញនៅលោកគ្រូជាសុខលីងបាទអាហ្នឹងហើយគឺប្រភេទ